He is very naive whenever he gets admired. Nè. He is very naiveឬក៏ naive whenever he gets admired. បែរថាអាប៉ែនឹងស៊ីចូលចំយៈអាប៉ែនឹងស៊ីចូលចំយៈឲ្យតែគេសរសើរឲ្យតែគេសរសើរស៊ីចូលចំយៈនេះពាក្យហ្នឹងមានន័យអញ្ចឹងណា clear ហ្នឹងមានន័យអញ្ចឹងណាគេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយកវគ្គជាស័ព្ទណាបងប្អូនរៀនបំបីពាក្យហើយសិតតែពាក្យខ្លះយើងអត់ចេះទេឧបមាពាក្យនេះយើងអាន naive ណា naive ហ្នឹងប្រែតែស៊ីចូលមនុស្សចូលចិត្តស៊ីចូលគេសៅស៊ីចូលមួយទៀត messy ណា messy ហ្នឹងរញ៉េរញ៉ៃថាពាក្យវាជាគុណនាមទាំងអស់ណា coward ណាកំសាកញីកំសាកមែនតើញ៉ៃគេសារភាពស្រឡាញ់គេមិនហ៊ានណាបាទពាក្យ coward បាទអូខេបងប្អូនមកចូលមេរៀនបាទអញ្ចឹងពាក្យទី1យើងអានថា stubborn ណា stubborn ហ្នឹងគឺប្រែថាជជែកក្បាលរឹងណា stubborn ជជែកឬក៏ក្បាលរឹងបាទឧបមាថា you are stubborn as a mule ណា you are stubborn as a mule មានន័យថានឹងរឹងមែនតើហ្មងប្រាប់មិនស្ដាប់និយាយមិនស្ដាប់ដូចជា mule ហ្នឹងគឺ mule ហ្នឹងគឺមានសេះដែលដាច់កលោះគឺហាមបានទៅហ្មងណាចឹង you are stubborn as a mule ណា stubborn ណាបាទ clear បន្តមកទៀតបងប្អូនបាទមួយទៀតគឺពាក្យ fickle ណា fickle ហ្នឹងគឺយើងប្រែថាសាវ៉ាណា fickle សាវ៉ាណាកុំធ្វើបាបចិត្តកូនស្រីគេពេកកុំសាវ៉ាពេកណាឧទាហរណ៍ថា don't be a fickle man ណា don't be a fickle man ណាកុំធ្វើជាបរិសសាវ៉ាណា don't be a fickle man កុំធ្វើជាបរិសសាវ៉ាធ្វើជាបរិសសុភាពរៀបសារទុនភ្លុនអញ្ចឹងទៅណាអូខេពាក្យមួយទៀតគឺពាក្យយើងអាន naive ណា naive ឬក៏ naive យើងអានបានពីរពាក្យនេះយើងអាន naive ឬក៏ naive ពាក្យ naive ហ្នឹងយើងប្រែថាស៊ីចូលណា naive ឬក៏ naive បាទឧទាហរណ៍ថា he is very naive whenever he gets admired ណា he is very naive ឬក៏ naive whenever he gets admired ប្រែថាអាប៉ែហ្នឹងស៊ីចូលចំយៈអាប៉ែហ្នឹងស៊ីចូលចំយៈឲ្យតែគេសរសើរឲ្យតែគេសរសើរស៊ីចូលចំយៈនេះពាក្យហ្នឹងមានន័យអញ្ចឹងណា clear ហ្នឹងមានន័យអញ្ចឹងណា he is very naive whenever he gets admired គេសរសើរបងប្អូនបាទ clear បន្តមកទៀតបងប្អូនបាទមួយទៀតគឺយើងអានថា mischievous ណាយើងអាន mischievous ណា mischievous ហ្នឹងប្រែថារពឹសណាបងប្អូន mischievous ណា mischievous រពឹសឧទាហរណ៍ថា look that baby is very mischievous ណា look that baby is very mischievous ណា mischievous បែរថាមើលអាតូចច្មក់ហ្នឹងលពឹសម៉ែណាបាទ that baby is very mischievous មើលអាតូចច្មក់ហ្នឹងលពឹសដល់កបាទមានលពឹសខ្លាំង very mischievous បាទ clear បន្តមកទៀតណាបងប្អូនមួយទៀតគឺយើងអានថា curious ណា curious យើងអាន curious ហ្នឹងយើងប្រែថាចង់ដឹងចង់ឮមនុស្សដែលចូលចិត្តចង់ដឹងចង់ឮរឿងគេឲ្យតែមិនក៏ទៅអែបចឹងឲ្យតែបានដឹងរឿងគេយកមកនិយាយតអាហ្នឹងគេថា curious មនុស្សចង់ដឹងចង់ឮរឿងគេណាឧទាហរណ៍ថា I am curious about it ណា I am curious about it ខ្ញុំចង់ដឹងចង់ឮរឿងហ្នឹងអាម៉េចណាចេះតែចង់ដឹងរឿងគេបងប្អូនបាទអញ្ចឹង I am curious about it បាទ clear មួយទៀតគឺពាក្យ ungrateful ណា ungrateful អានេះយើងអាន ungrateful ក៏បាន ungrateful ក៏បានណាបងប្អូនយើងប្រែថារមិលគុណណាបងប្អូន ungrateful មនុស្សរមិលគុណអីដូចគេធ្វើគុណមកអញ្ចឹងទៅច្រើនតែផ្លេចគុណគេច្រើនតែអត់ដឹងគុណគេមនុស្សផ្លេចគុណអញ្ចឹងគឺច្រើនតែអត់កំណើតច្រើនតែរស់ស៊ីអត់មានបានណាបងប្អូនបាទអញ្ចឹងឧទាហរណ៍ថា don't be ungrateful to your parents ណា
don't be ungrateful to your parents មានន័យថាណាកុំល្មើគុណជាមួយនឹងឪពុកម្ដាយរបស់អ្នក don't be ungrateful to your parents កុំរមើលគុណចំពោះឪពុកម្ដាយរបស់អ្នកឪពុកម្ដាយគាត់ប្រឹងបង្កើតមកឈាមទាំងថ្លុកទ្រាំបានយើងមួយមកហើយយើងខ្លាយទៅជាមនុស្សល្មើគុណអត់ដឹងគុណគាត់ណាអញ្ចឹង don't be grateful to your parent ណាបន្ទាប់មកទៀតគឺពាក្យថា arrogant ណា arrogant ឬក៏ arrogant ណា arrogant ឬក៏ arrogant ប្រែថាវារឹកក្អើតក្តមហ្មងចេញមករឹកចេះតែឯងហ្មងអានឹងក៏ប្រើពាក្យ arrogant ណា arrogant វារឹកឬក៏ក្អើតក្តមហ្មងមនុស្សហ្នឹងអញ្ចឹង don't be too arrogant with yourself ណា don't be too arrogant with yourself មានន័យថាម៉េចបងប្អូនបាទកុំណាកុំក្អើតក្តមនឹងខ្លួនឯងខ្លាំងពេកមានន័យថាកុំមាននេះនឹងខ្លួនឯងខ្លាំងពេកចេះតែឯងមានតែឯងណាអាហ្នឹងមនុស្សដែលចេះតែឯងអត់ព្រមដាក់ចិត្តដាក់កាយរៀនសូត្រពីគេនៅតែល្ងងមកជីវិតចឹងណាបងប្អូនអញ្ចឹង don't be too arrogant with yourself កុំក្អើតក្តមនឹងខ្លួនឯងឬក៏កុំរឹកខ្លួនឯងណាមួយទៀតគឺពាក្យ rude ណាយើងអាន rude ពាក្យហ្នឹងគឺបងប្អូនចេះហើយគឺប្រែថាឆ្លើយណា rude ឆ្លើយ rude ឆ្លើយឧទាហរណ៍ថា she doesn't like a rude man ណា she doesn't like a rude man នាងនឹងអត់ចូលចិត្តបរិសដែលឆ្លើយនិយាយស្ដីអត់ដឹងទៀបដឹងខ្ពស់អត់ដឹងឋានៈបុណ្យស័ក្តិអត់ដឹងមុខមាត់អត់ដឹងនិយាយរួមទៅគឺអត់ដឹងកលៈទេសៈអត់មនុស្សអត់ស្គាល់ការទូតណាអញ្ចឹង she doesn't like a rude man គាត់អត់ចូលចិត្តមនុស្សចឹងទេបាទ clear បន្ទាប់មួយទៀតគឺយើងអានថា messy ណា messy នឹងប្រែថារញ៉េរញ៉ៃ messy ឧទាហរណ៍ថា your room looks so messy ណា your room looks so messy បន្ទប់របស់ឯងហ្នឹងញ៉ៃញ៉ៃគួររៀបឲ្យស្អាតបានតិចទៅណា your room looks so messy បាទ clear បន្ទាប់មួយទៀតគឺយើងអានថា miserable ណា miserable នឹងវេទនាណា miserable ណា miserable វេទនាបាទឧទាហរណ៍ថា he felt lonely and miserable after his divorce he felt lonely and miserable after his divorce មានន័យថាគាត់នឹងមានអារម្មណ៍ថាឯកោហើយនឹងយ៉ាប់យ៉ឺនឬក៏វេទនាមែនតើណាក្រោយពីការបែកបាក់គ្រួសាររបស់គាត់ការលែងលះណា his divorce ណាអញ្ចឹង he felt lonely and miserable after his divorce អញ្ចឹងកុំបែកបាក់គ្នាណាកុំលែងលះគ្នាណាបន្សល់ភាពសោកសៅកូនកព្រីអញ្ចឹងណាបងប្អូនបាទ clear បន្ទាប់មកទៀតគឺយើងអានថា coward ណា coward ហ្នឹងគឺប្រែថាកំសាមនុស្សកំសាអូនិយាយវាសគុតសគុំឯគេមានអីមានកំសាញីមកអញ្ចឹងភាសាអង់គ្លេសថា coward ហ្នឹងកំសាណាឧទាហរណ៍ថា I dare not to confess because I'm a coward man ណា I dare not to confess because I'm a coward man មានន័យថាអូខ្ញុំអត់ហ៊ានសារភាពស្រឡាញ់គេទេដោយសារតែខ្ញុំរស់កំសាមកពេលខ្លះកុំកំសាពេកហ្នឹងបើអាចសារភាពបានសារភាពទៅណា I dare not to confess because I'm a coward man ណាខ្ញុំអត់ហ៊ានសារភាពស្រឡាញ់គេនៅសារខ្លួនឯងហ្នឹងគឺជាមនុស្សកំសាបាទ clear បន្ទាប់មកទៀតគឺយើងអាន brave ណា brave បន្ទាប់ពី coward មកគឺ brave ហ្នឹងគឺប្រែថាក្លាហានណាបងប្អូនក្លាហាន you must be brave to speak English ណា you must be brave to speak English មានន័យថាណែឯងត្រូវក្លាហានឡើងត្រូវក្លាហាននិយាយអង់គ្លេសឡើងណាកុំកំសាករៀនអង់គ្លេស4 10 20ឆ្នាំអីអត់និយាយអត់រៀននិយាយនៅតែលាក់ទុកក្នុងចិត្តណាបងប្អូនបាទអូខេបន្ទាប់មកទៀតគឺយើងអានថា lazy ណាពាក្យហ្នឹងអាន lazy ណា lazy ហ្នឹងបងប្អូនចេះណាខ្ជិលហ្មងI feel lazy to study English today ណា I feel lazy to study English today អូថ្ងៃនេះមានអារម្មណ៍ថាខ្ជិលរៀនអង់គ្លេសមែនតើណាជាប់ទៅដើរលេងបនអ៊ំទូក I feel lazy to study English today ខ្ញុំខ្ជិលរៀនណាអង់គ្លេសថ្ងៃនេះបាទ clear បន្ទាប់មកទៀតគឺយើងអានថា grumpy ហ្នឹងរអ៊ូរទាំដូច
mạ cào bực lại con là u tóm đã cô nó cái grumpy chẳng my mom is always grumpy my mom is always grumpy cào bực lại mặt toàn là u mà mẹ này là mấy mạ bao nhiêu mà ô u là tóm mình tè nó u tóm khăng mong always xong bị chuyện cảm phiền được thun tròn mà bố mẹ và tóm mới tiết cứ bị stingy nè stingy nó phải là cầm nành nè bà muốn cầm nành stingy cầm nành u ta don't be too stingy nè cầm nành pe nữa là rất bật mà ta hơn mong họ hiện trai đi tục cho tôi lắng bật lùi bật chẳng tới nè don't be too stingy chẳng cầm nành pe nè cầm rì pe nè don't be too stingy và clear một tiết cứ hesitated nè hesitated nó cứ pretexter tạo bị vị trí quân niệm tại nó hesitated stester I am hesitated to visit uncle what next week nè I am hesitated to visit uncle what next week miền này tham mấy bạn bốn bạn chúng nhà làm tha stester nó từ đào lên nơi vật sản của what sắp đã cào I am hesitated to visit uncle what next week clear không bị sang play miềnประมาณ phần nắng sự khâm thà ban chỉ bây giờ sầm bóng bóng này riêng sang play hay sợ tay chỉ bị lo để bóng bóng cù để chọn chám cù để trẻ bạn bye bye chụp nên video cao lại thì bye bye bạn